សូមស្វាគមន៍មកកាន់ Channel យើងខ្ញុំថ្ងៃនេះយើងខ្ញុំមានព័ត៌មានក្តៅក្តៅថ្មីមួយទៀតហើយមកជម្រាបជូនប្រិយមិត្តពុកម៉ែបងប្អូនចា៎មុននឹងចូលដល់ព័ត៌មានសូមចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មាននិងចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃចា៎ព័ត៌មានដែលយើងខ្ញុំយកមកអានជូននៅពេលនេះមានចំណងជើងថាជួយផ្តល់កម្លាំងចិត្តកីឡាកាយវប្បកម្មអង្គុយស្រក់ទឹកភ្នែកក្រោយដណ្ដើមមេដាយមាសជូនជាតិមាតុភូមិតែបែរជាជួបរឿងអយុត្តិធម៌ចាតើជួបរឿងអយុត្តិធម៌បែបណាទៅសូមអញ្ជើញសម្រាប់កាលពីពេលថ្មីថ្មីនេះមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយមានការចាក្រោយពីកីឡាកាយវប្បកម្មឈ្មោះសម្បូរសុភ័ណ្ឌដង្ហោយសូមឲ្យសម្ដេចតេជោរោគយុត្តិធម៌ក្រោយប្រកួតបានមេដាយមាសលំដាប់ពិភពលោកបែរជាក្រសួងបើកប្រាក់រង្វាន់ទម្លាក់ពី120លានរៀលឲ្យនៅសល់ត្រឹមតែ20លានរៀលមិនត្រឹមតែប៉ុណ្ណោះក្រោយពេលដែលបានជួបជាមួយនឹងក្រសួងអប់រំរកដំណោះស្រាយអាយឧត្តមអុកសិទ្ធិជាតិអគ្គនាយកនៃអគ្គនាយកដ្ឋានកីឡាក៏បានបកស្រាយថាពុំមានការបាត់រង្វាន់អ្វីនោះទេគ្រាន់តែមានការភ័ន្តច្រឡំនិងមិនមានចាស់សំទោសនិងមិនបានដឹងអំពីដំណើររឿងនៃការផ្ដល់ប្រាក់រង្វាន់តែប៉ុណ្ណោះហើយក្រសួងក៏មិនបានចាត់មេដាយមាសនេះជាមេដាយពិភពលោកពេញលេញដើម្បីទទួលបានប្រាក់រង្វាន់120លានរៀលនោះដែរចា៎ដោយមិនអស់ចិត្តចំពោះរឿងរ៉ាវដ៏អយុត្តិធម៌នេះលោកសម្បូរសុភ័ណ្ឌដែលជាកីឡាកាយវប្បកម្មក៏បានធ្វើការ live video រៀបរាប់ដោយបានសរសេរថាថ្ងៃនេះខ្ញុំបាទចង់និយាយរៀបរាប់ឲ្យបងប្អូននឹងជាពិសេសសូមផ្ញើជូនដល់ក្រសួងតើកីឡាវប្បកម្មនេះវាពិបាកប៉ុណ្ណាមុននឹងចេញប្រកួតចាដណ្ដើមបានមេដាយជូនជាតិម្ដងកីឡាក៏រូបនេះបានរៀបរាប់ពីការលំបាកក្នុងការតមអាហារអស់រយៈពេល3ខែមុនពេលចេញទៅប្រកួតចាលោកសម្បូរសុភ័ណ្ឌបាននិយាយទៀតថាកម្រមានខាងសហព័ន្ធណាមករវល់សួរសុខទុក្ខដល់ក្រុមខ្លួនណាស់ហើយទាំងពេលចេញដំណើរទៅប្រកួតលោកក៏មិនបានទទួលនៅភាពកក់ក្ដៅពីខាងស្ថាប័នឡើយលោកក៏បានសម្រក់ទឹកភ្នែកអួលដើមកនិងបន្តថាពេលខ្ញុំត្រឡប់មកវិញដោយដឹកខ្ញុំទម្លាក់ចោលអញ្ចឹងទៅទទួលខ្ញុំតែបន្តិចទុកចោលដូចសម្រាមចាលោកសម្បូរសុភ័ណ្ឌក៏បានសង្កត់ធ្ងន់ថាបើមកប្រកួតជួបតែរឿងបញ្ហាបែបនេះលោកនឹងមិនចេញមកប្រកួតតំណាងឲ្យជាតិឡើយហើយលោកក៏បានបញ្ជាក់ថាលោកពិតជាអស់កម្លាំងកាយចិត្តនឹងចង់លែងចង់ទៅប្រកួតទោះបីជាទទួលបានប្រាក់រង្វាន់100លានក្តីចាចាអរគុណនៅរាល់ការតាមដានស្ដាប់